ជំរាបសួរបងប្អូនទាំងអស់គ្នាចាកាលពីម្សិលមិញប៉ាខ្ញុំគាត់បានមកពីស្រុកហើយទៅគាត់យកបន្លែមួយចំនួនយកមកឲ្យកូនអញ្ចឹងទៅបន្លែហ្នឹងគឺត្រូវជាមួយនឹងសម្លសម្លក់តែម្ដងអញ្ចឹងហើយថ្ងៃនេះនាងខ្ញុំស្លសម្លក់ចាហើយថ្ងៃនេះគឺប្រើត្រីស្រស់ទេអត់បានប្រើត្រីអាំងទេបងប្អូនបន្លែធម្មជាតិឆ្ងាញ់ណាស់បងប្អូនអើយមិនបាច់ចាំដាក់គ្រឿងច្រើនទេពេលយើងស្លវាចេញជាតិផ្អែមចេញពីបន្លែផងហើយយើងត្រូវប្រើត្រីផងគឺមានរសជាតិតែម្ដងសម្រាប់ថ្ងៃហ្នឹងគឺស្លសឡក់នាងខ្ញុំបង់ស្លឹកគ្រៃញីទៅតែម្ដងហើយស្លឹកក្រូចរំដេងហើយចំពោះល្មៀតគឺនាងខ្ញុំអត់បានអត់មាននៅក្នុងទូហើយក៏អត់បានទៅផ្សារអញ្ចឹងហើយខ្ញុំប្រើម្សៅរមៀតចំពោះបងប្អូនត្រូវការម្សៅរមៀតទុកធ្វើម្ហូបចំអិនអាហារឬមកក៏យកទៅញ៉ាំក៏អាចតទៅមកខ្ញុំបានដែរខ្ញុំមានលក់ណាបងប្អូនឥឡូវហ្នឹងសម្លសម្លក់របស់ខ្ញុំគឺធ្វើចិត្តឆ្អិនហើយបងប្អូនតើផ្ទះបងប្អូនធ្វើដោយរបៀបណាដែរដូចជាមួយនឹងផ្ទះខ្ញុំដែរឬអត់ថ្ងៃនេះបន្លែគឺមាន3មុខជាមួយនឹងត្រឡាចននងហើយចំពោះបន្លែស្លឹកគឺមានស្លឹកងប់ហើយទៅសាច់គឺនាងខ្ញុំប្រើត្រីពោចំពោះមានម្ទេសបន្ថែមទៀតដែលសម្ម្ទេសហ្នឹងក៏មកពីស្រុកដែរចាអរគុណលោកឪពុកអ្នកម្ដាយខ្ញុំខាងកំពង់ចាមគឺគាត់តែងតែផ្ញើបន្លែសាច់គ្រប់សពបែបយ៉ាងឲ្យតែគាត់មកឬមួយក៏មានអ្នកណាបងប្អូនអ្នកណាទៅអីគឺគាត់ផ្ញើមកជានិច្ចកាលតែម្ដងនិយាយទៅសឹងតែថានៅភ្នំពេញនេះគឺទិញតែសាច់ញ៉ាំទេបន្លែគឺមកពីស្រុកតោះឥឡូវបងប្អូនទាំងអស់គ្នាគឺឆ្អិនហើយខ្ញុំដួសមួយចានជូនអ៊ំអ្នកជិតខាងហើយបន្ទាប់មកគឺខ្ញុំញ៉ាំជុំគ្រួសាររបស់ខ្ញុំបងប្អូនទាំងអស់គ្នាអរគុណច្រើនដែលបងប្អូនបានទស្សនាតាំងពីដើមរហូតដល់ចប់សូមបងប្អូនជួយ like និង follow page របស់នាងខ្ញុំម្នាក់មួយផងអរគុណច្រើនបងប្អូនជម្រាបលា